សូមស្វាគមន៍មកកាន់ channel របស់ខ្ញុំថ្ងៃនេះខ្ញុំលើកយកពាក្យសង្យោគមកបង្ហាញបាទថាតើសង្យោគជាអ្វីហើយមានន័យដូចម្ដេចហើយវាខុសពីវិភាគបែបណាបើផ្អែកតាមវចនានុក្រមខ្មែរសង្យោគមានន័យថាការប្រកបការផ្សំបាទការរួបរួមការតាក់ទងជាមួយការនៅរួមគ្នាការពាក់ព័ន្ធសមាគមដ៏ជិតស្និទ្ធបាទនឹងគឺជាសង្យោគការរួមផ្សំនឹងគឺជាសង្យោគនៃមួយទៀតបាទសង្យោគនឹងគឺជាការផ្សំឬការរៀបចំវត្ថុមួយដោយយកធាតុផ្សេងគ្នាមកផ្គុំបង្កបង្កើតឲ្យចេញជាវត្ថុមួយឬជាអ្វីមួយឲ្យមានរូបរាងឡើងសង្យោគគឺជាការប្រមូលធាតុផ្សេងឲ្យបានជាវត្ថុមួយបាទគេហៅថាសង្យោគការផ្សំការផ្គុំរៀបចំនៃវត្ថុតូចជាច្រើនមកបញ្ចូលគ្នាបង្កើតទៅជាវត្ថុរួមមួយនោះគឺជាសង្យោគបាទនេះគឺជាឧទាហរណ៍សង្យោគមតិស្របនឹងមតិផ្ទុយឬសង្យោគនៅគំនិតដែលបានវិភាគរួចមកហើយនឹងហៅថាសង្យោគមតិស្របមតិផ្ទុយសង្យោគបញ្ចូលគ្នាមកកើតនៅជាគំនិតមួយសង្យោគក្នុងគំនិតមួយទៀតគេយកអុកស៊ីសែននិងអ៊ីដ្រូសែនមកធ្វើសង្យោគបញ្ចូលគ្នាបង្កើតបានទៅជាទឹកគឺសង្យោគបាទវាខុសពីវិភាគគឺយើងយកទឹកមកវិភាគគេបានអុកស៊ីសែននិងអ៊ីដ្រូសែនមួយទៀតផ្សំគេផ្គុំនៅគ្រឿងម៉ាស៊ីនដែលគេបានដោះចេញរួចមកហើយឡើងវិញបាទហ្នឹងគឺហៅថាសង្យោគចឹងសង្យោគវាខុសពីវិភាគគឺញែកបំបែកធាតុរកធាតុផ្សំផ្សេងឲ្យទៅជាភាគឡាតូចដល់សង្យោគយកអាធាតុផ្សំតូចហ្នឹងមកគុំរៀបចំបញ្ចូលគ្នាហ្នឹងឲ្យបានទៅជាវត្ថុមួយដូចជាគ្រឿងម៉ាស៊ីនជាដើមហ្នឹងសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទសូមបងប្អូនជួយចុច Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀត